មុខរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាលោកហ៊ុនសែននិងប្រមុខរដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមលោកងៀនសាំយុងជំរុញឲ្យបន្តបោះបង្គោលព្រំដែនគោកនៃប្រទេសទាំងពីរឲ្យបានចប់សព្វគ្រប់នាពេលខាងមុខដើម្បីបន្តបោះបង្គោលព្រំដែនទឹកនៃប្រទេសទាំងពីរបន្តទៀតលោករដ្ឋាភិបាលរាយការណ៍ការអះអាងរបស់នាយករដ្ឋមន្ត្រីកម្ពុជានិងវៀតណាមនេះធ្វើឡើងនៅក្នុងសន្ទរកថាសម្ពោធបង្គោលព្រំដែនលេខ30និងកំណត់ផ្លូវជាតិប្រវែង450ម៉ែត្រចន្លោះប៉ុស្តិ៍ច្រកទ្វារព្រំដែនអន្តរជាតិអូយ៉ាដាវខេត្តរតនគិរីរហូតទៅទល់នឹងប៉ុស្តិ៍ច្រកទ្វារព្រំដែនអន្តរជាតិលេថាញ់ខេត្តយ៉ាឡាយប្រទេសវៀតណាមនៅព្រឹកថ្ងៃទី26ខែធ្នូនាយករដ្ឋមន្ត្រីវៀតណាមលោកវៀងថាញ់យុងថ្លែងបញ្ជាក់ថាជាលើកទី3ហើយដែលលោកបានចូលរួមសម្ពោធបង្គោលព្រំដែននៅតំបន់ច្រកទ្វារអន្តរជាតិជាមួយនាយករដ្ឋមន្ត្រីកម្ពុជាប្រការនេះបង្ហាញឃើញនូវភាពមឹងម៉ាត់ការប្រាជ្ញាចិត្តនិងកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលប្រទេសទាំងពីរក្នុងការអនុវត្តកិច្ចសន្យាក៏ដូចកិច្ចព្រមព្រៀងនិងសន្ធិសញ្ញាស្ដីពីបញ្ហាព្រំដែនប្រទេសទាំងពីរលើពីនោះទៀតលោកសំណូមពរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមចូលរួមជាមួយសមាជិកភាគីវៀតណាមដាក់ចេញជាអនុសាសន៍ថ្មីបន្ថែមទៀតដើម្បីណែនាំគណៈកម្មការខណ្ឌសីមារបស់បង្គោលព្រំដែនប្រទេសទាំងពីរខិតខំដោះស្រាយបញ្ហានៅសេសសល់ហើយបន្តគ្រប់គ្រងសភាពការទូតទៅតាមបណ្ដោយព្រំដែនដើម្បីកសាងខ្សែព្រំដែនមួយប្រកបដោយសន្តិភាពស្ថិរភាពនិងការអភិវឌ្ឍនាពេលបច្ចុប្បន្ននិងថ្ងៃអនាគតចុងក្រោយយ៉ាងទៅជុំតាក៏យើងមានកិច្ចការងារយ៉ាងច្រើនដែលត្រូវកិច្ចការបំពេញដើម្បីបញ្ចប់ភារកិច្ចដ៏មានសារៈសំខាន់នេះសូមឲ្យដំណើរការសន្តិសុខក្នុងភូមិឡែននៃប្រទេសទាំងពីរទទួលបានជោគជ័យបច្ចុប្បន្ននេះព្រំដែនគោកប្រទេសកម្ពុជាជាប់នឹងប្រទេសវៀតណាមមានបណ្ដោយ1270គីឡូម៉ែត្រចាប់ពីឆ្នាំ2005រហូតបច្ចុប្បន្នភាគីទាំងពីរបានឯកភាពគ្នារបស់បង្គោលព្រំដែនបានជាង 83% ពោលគឺឯកភាពគ្នារបស់បង្គោលព្រំដែនបាន311បង្គោលដោយឡែកព្រំដែនទឹកមានប្រវែងជាង 2,500 គីឡូម៉ែត្រមិនទាន់វាស់វែងឡើយតែកិនការរបស់បង្គោលព្រំដែននេះដែរលោកហ៊ុនសែនថ្លែងជាសារតបវិញថារាជរដ្ឋាភិបាលកម្ពុជាប្រកាន់ចំហកសាងព្រំដែនកម្ពុជាវៀតណាមដែលត្រឹមត្រូវច្បាស់លាស់ដោយឈរលើមូលដ្ឋានច្បាប់ជាតិនិងច្បាប់អន្តរជាតិព្រមទាំងទទួលស្គាល់ជាអន្តរជាតិស្ដីពីការទទួលស្គាល់ខ្សែព្រំដែនមិនកែប្រែដែលអាណានិគមនិយមបារាំងបន្សល់ទុកលោកនាយករដ្ឋមន្ត្រីផ្ដែផ្ដាំឲ្យកងកម្លាំងប្រដាប់អាវុធទាំងអស់ដែលឈរជើងតាមខ្សែបន្ទាត់ព្រំដែនផ្ដល់កិច្ចសហការគ្នាល្អចូលរួមការពារបង្កលក្ខណៈងាយស្រួលសម្រាប់ការងារខ្សែបន្ទាត់និងបោះបង្គោលព្រំដែននិងដោយឡែកអាជ្ញាធរនិងប្រជាពលរដ្ឋសូមចូលរួមថែរក្សាបង្គោលព្រំដែនឲ្យបានគង់វង្សដើម្បីប្រែក្លាយតំបន់ព្រំដែនដែលបានកំណត់ត្រឹមត្រូវឲ្យក្លាយជាព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍគឺជាប្រការសំខាន់ណាស់ដែលយើងត្រូវចូលលើមូលដ្ឋាននៃសមត្ថភាពសម្រាប់បានបងនេះកំណត់ឲ្យបានច្បាស់និងប្រកបដោយភាពប្រកបយុត្តិនៅទិសដៅការស្រង់បាតការទៅថ្ងៃអនាគតដើម្បីបន្តរួមគ្នាដោះស្រាយរាល់បញ្ហាប្រឈមហើយជួយចាត់យកឱកាសដែលកើតមានចំពោះមុខមកប្រើប្រាស់ឲ្យបានប្រកបដោយប្រសិទ្ធភាពចាំងណាក៏ដោយតំណាងរាជគណៈបក្សសង្គ្រោះជាតិមណ្ឌលកណ្ដាលលោកសុនឆៃក៏សម្គាល់ថារដ្ឋាភិបាលវៀតណាមនិងកម្ពុជាបានចុះកិច្ចព្រមព្រៀងបោះបង្គោលព្រំដែនគោកឲ្យចាប់រួចរាល់នៅឆ្នាំ2012ក៏ប៉ុន្តែរហូតបច្ចុប្បន្នភាគីវៀតណាមអូសបន្លាយបញ្ហាព្រំដែនបន្តទៀតជាពិសេសចំណុចប្រទីងប្រទង់នៅតំបន់ដាក់ដាំដាក់ហូតខេត្តមណ្ឌលគិរីជាប់នឹងខេត្តដាក់ឡាក់ទំហំជាង50គីឡូម៉ែត្រថ្ងៃនេះទៅខ្ញុំថាវាចាំបាច់ត្រូវតែមានការរៀបចំជំនាញរបស់បង្គោលនោះឲ្យមានសម្រាប់ជាមិនបានបង្ខំកើតទេខ្ញុំមិនជឿថាអាចនឹងទៅបោះស្គមឆាប់បានទេរបាយការណ៍របស់អាជ្ញាធរខេត្តរតនគិរីចាប់ពីបង្គោលព្រំដែនលេខ31រហូតដល់បង្គោលព្រំដែនលេខ39ស្ថិតក្នុងភាពប្រទីងប្រទង់មិនទាន់ឯកភាពបោះតប្រយបង្គោលព្រំដែននៅឡើយក
ក៏ឡងទៅនីភីគីវៀតណាមបានបណ្ដេញបណ្ដោយឲ្យពលរដ្ឋវៀតណាមចូលមកជីកស្រះចំនួន8នៅតំបន់ហាមឃាត់នោះហើយរហូតពេលនីភីគីវៀតណាមមិនទាន់បានលុបស្រះតាមកិច្ចព្រមព្រៀងលុបស្រះដែលភីគីវៀតណាមបានសន្យាឡើយខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរី